គុណវិបត្តិនៃការប្រើប្រាស់ឡានដែលបំពាក់ប្រព័ន្ធហ្គាសបាទនិយាយតែគុណសម្បត្តិច្រើនហើយឥឡូវនិយាយពីគុណវិបត្តិម្ដងកុំឲ្យបងបងថាអេថ្នាំពេទ្យម៉េះគេនៅមានគេហៅអាវុធមុខពីរមានគុណសម្បត្តិនិងគុណវិបត្តិចុះហេតុអីបានប្រព័ន្ធហ្គាសហ្នឹងនិយាយតែគុណសម្បត្តិអត់និយាយរឿងគុណវិបត្តិសោះអញ្ចឹងបាទដោយសារតែខ្ញុំធ្វើទីផ្សារដើម្បីរកចំណូលអញ្ចឹងខ្ញុំនិយាយពីគុណសម្បត្តិមុនបាទព្រោះអីគុណសម្បត្តិវាមានច្រើនជាងគុណវិបត្តិបងគុណវិបត្តិរបស់វាឡានដែលបំពាក់ហ្គាសភាគច្រើនដែលជួបមួយមួយគឺទៅលើប្រព័ន្ធសាំងបាទប្រើហ្គាសយូរដល់ពេលមកប្រើសាំងវិញជាអត់ស្រួលបាទមូលហេតុគឺមិនមែនមកពីប្រព័ន្ធហ្គាសទេបងគឺមកពីប្រព័ន្ធសាំងនឹងដដែលហ្នឹងដោយសារបងអត់បានប្រើវាអញ្ចឹងវាអត់មានសកម្មភាពបាទរបស់អីក៏ដោយដូចចបយ៉ាងបងទិញពីរមកអាមួយទុកចោលមួយចូលចការហើយចបអាចចូលចការហ្នឹងកាន់តែមុតទៅមុតទៅអញ្ចឹងប្រព័ន្ធហ្គាសដូចគ្នាបងយើងប្រើសាំងខ្លះបាទឧបមាថាយើងចេញផ្លូវលៀតអញ្ចឹងកំពុងតែជិះអញ្ចឹងយើងចុចមកប៉ុចចេះមកបាទអាហ្នឹងចូលសាំងនេះកន្លះខែទៅមួយខែម្ដងប្រើអញ្ចឹងទៅហើយផ្លូវលៀតមើលកុងទ័រហ្នឹងទៅដាក់ត្រឹម10ម៉ាយឬក៏20គីឡូអីទៅដាក់អញ្ចឹងជិះអញ្ចឹងទៅដល់កុងទ័រដែលយើងកំណត់ហើយចុចមកសាំងវិញអញ្ចឹងមកមិនបាច់បលុតឡានបលុតអីទេចុចមកអញ្ចឹងមកបាទក្នុងមួយខែធ្វើអញ្ចឹងឲ្យបានម្ដងទៅពីរដងគ្មានចេះខូចទៅណាទេគ្មានចេះខូចទៅណាទេបងតែកាលណាបងបំពាក់គេហើយមួយខែទៅមួយខែមួយឆ្នាំទៅមួយឆ្នាំដេតាសាំងដំបងប្រើតែហ្គាសសុតបាទយូរយូរទៅកុំថាឡើយជន់អញ្ចឹងសម្បីតែដេស្រួលដេមិនឆេះផងបាទប្រព័ន្ធសាំងអីស្នឹមអស់លិញហើយសាំងចំពោះបងបងដែលបំពាក់ហ្គាសមិនបាច់ចាក់ច្រើនទេបងជឿខ្ញុំមួយខែ10ដុល្លារបានហើយជីជីឲ្យចិត្តអស់មើលតែចិត្តអស់ចាក់សាំងថ្មីទៀតបាទយើងបានសាំងថ្មីរហូតល្អជាងយើងដែលចាក់មកពេញហើយទុកចោលវាខូចអបតានសាំង។